Hello, សួស្តីថ្ងៃអាទិត្យថ្ងៃនេះខ្ញុំមានណាត់ជាមួយនឹងមិត្តកំហូតនឹងមិត្តភ័យខ្ញុំមិនដឹងកើតអីទេថាភ័យទៅមើលកូនដូចភ័យមកគេតែមុននៅទៅ movie គឺខ្ញុំមក make up សិនតបលេតបមកសើឲ្យគឺយើងមករើសក្រែម្ដងមានជាច្រើនបែបហ្មងមកសាក់ជាមួយនឹងពណ៌ទី1សិនអឺពណ៌នេះវាហៀងកម៉ៅណាស់គ្នាមានអារម្មណ៍ថាអត់ស៊ីជាមួយនឹងមុខខ្ញុំទេពួកអីវាក៏ហោមពេកទៅមកសាក់ជាមួយនឹងពណ៌ទី2ម្ដងអឺពេលលាបទៅមានអារម្មណ៍ថាវាដូចមាត់ហីកមកឯណាស់គ្នាទឹកខូចពេកឯពណ៌វាដូចដែរដែរអត់មានអីថ្មីសោះឡើងមានពោហើយក៏អត់ត្រូវចិត្តឡើងមករកខ្អែម្ដងហើយនិយាយពីថាអៅមួយមួយគឺធ្លាប់ពាក់ធ្លាប់ថតអស់ហើយពេលបានពាក់ម្ដងហើយគឺយើងលែងចង់ពាក់ទៀតហើយអៅក៏មិនមានពាក់ចង់រលំតួយប៉ុន្តែអត់ត្រូវចិត្តមួយទេអូយក៏ជាមនុស្សស្រីបបាមឡាចង់ពាក់ដាច់លុយទៀតហ្នឹងឯងពុញទ្រាន់ដល់ហើយតែគេពាក់បានម្ដងហើយគេឈប់ពាក់ហើយតដែរតដែរចង់គេខើញទៅវាសាមប្រមាត់នេះវិញហ្នឹងគឺមិនត្រូវចិត្តទេមិនស្អាតសោះមនុស្សស្រីយើងមានម្ដងក៏មិនស្កប់ស្កល់ដែរចឹងក៏លងទៅមិត្តភក្តិមកយកគឺយើងមកអស់ Facebook សិនថាហៅតម្លាក់លេខតម្លាក់ទីតាំងទាំងលីស្ទិកទាំងខៅថ្មីប៉ុន្តែហាងមួយចំនួនថ្លៃពេកកំពុងដាច់លុយផងអេបអ៊ីអនមក plus មាន promotion discount 20%ហាយើងបានកាត់ខែនឹងផងធំមកយើងបាន discount អីគឺខ្ញុំនៅឃើញហីខ្ញុំគឺកាត់ខែនឹងចឹងទៅសុំឲ្យហីជួយទិញសិនហើយសម្រាប់របៀបប្រើប្រាស់ជាមួយនឹង App Eon More Plus នេះគឺងាយស្រួលខ្លាំងមែនតើគ្រាន់តែយើង sign in បំពេញជាមួយនឹងលេខទូរស័ព្ទឈ្មោះថ្ងៃខែឆ្នាំកំណើតគឺយើងអាច shopping ដោយបានងាយស្រួលហើយដំណឹងពិសេសសម្រាប់អ្នកកើតខែ7នេះតែម្ដងគឺមានការ discount 20% ជូនណ៎នរគ្នានៅក្នុង App Eon More Plus គឺមានតំណែងជាច្រើន brand សំខាន់តម្លៃគឺ discount ច្រើនទៀត makeup ក៏មានខៅក៏មានទិញអីល្អណ៎នរគ្នានេះគឺខ្ញុំឃើញពណ៌ lipstick ដែលត្រូវចិត្តខ្ញុំហើយនឹងជួយកន្លែងទិញឥឡូវនេះយើងអាចរើសពណ៌បានទៀតខ្ញុំដាក់ជាមួយនឹងការដឹកជញ្ជូននរគ្នាឲ្យគេដឹកជញ្ជូនមកសៀមរាបហើយនេះ voucher discount 20% សម្រាប់អ្នកកាត់ខែ7នេះអេបដែលងាយស្រួលប្រើហើយល្អបែបហ្នឹងហ្នឹងកុំភ្លេច download មកប្រើដល់អ្នកគ្នាណាបេបេ